ថៃនេះមកកណាត់ហ្នឹងណា1គីឡូ2ខាំធំណាធ្ងន់ហ្មងនេះចាប់លើកចង់រួចនេះឡើងវាជាទៀនេះខ្ញុំចំហុយទឹកស៊ីអ៊ីវបើចង់ដុតក៏បានដែរយើងរុំក្តារលើញោមដុតទៅគ្រឿងវាមានមីសួរខ្ញីអផ្សិតខ្មៅខ្ទឹមដាក់ខ្ទឹមក្រហមទៀតក៏បានម្រេចហើយម្ទេសនេះអានេះកូនខ្ញុំវាចេះញ៉ាំហឹរទេអញ្ចឹងទៅខ្ញុំដាក់ក្រៅចេះកុំឲ្យវាលាយត្រីពេលយើងចង់ញ៉ាំញែកទៅហើយដាក់ម្រេចតិចៗកាត់ឆ្អាបមកហើយដាក់ស្ករទឹកស៊ីអ៊ីវរ៉ូឌីហើយនឹងប្រេងខ្យងមកបានហើយបើសិនជាមានគល់វ៉ាន់ស៊ុយហើយនឹងគល់ខ្ទឹមដាក់ទៀតទៅបើអត់ទេក៏អត់ទៅហើយយើងប្រឡាក់វាចោល5 10នាទីទៅកន្លះម៉ោងណាវាអាចឆូតអញ្ចេះអញ្ចេះអញ្ចេះមកដើម្បីឲ្យជាតិវាចូលក្នុងក៏បានដែរតាមចំណូលចិត្តពេលដែលខ្ញុំចំហុយខ្ញុំដាក់មីសួរនឹងចូលក្នុងពោះទាំងអស់ហ្មងឥឡូវខ្ញុំដាក់ខ្លួនខាងក្រៅសិន OK អរគុណ bye bye.